Telegram ជាប់សញ្ញាបែបនេះគេហៅថាសេវាគិតលុយសញ្ញាបងលុយអញ្ចឹងណាអញ្ចឹងសម្រាប់បងប្អូនដែលចង់បង្កើត Telegram ថ្មីឬក៏ផ្ទេ Telegram ចាស់ទៅទូរស័ព្ទថ្មីបាទភាគច្រើនសឹងតែទាំងអស់ហើយឥឡូវគឺទាមទារសេវាបងលុយដូចក្នុងរូបក្នុងវីដេអូអញ្ចឹងដែរហើយវាមានករណីលើកលែងទូរស័ព្ទខ្លះឬក៏ Telegram ខ្លះវាអត់ទាន់ចាប់ដោយសារក្រុមហ៊ុនវាអត់ទាន់ចាប់ឲ្យយើងបងសេវាលុយទេប៉ុន្តែថ្ងៃក្រោយហ្នឹងវានឹងចាប់ផ្ដើមរឹតបន្តឹងអញ្ចឹងណាតែគាត់ថាភាគច្រើនកៅតាម100 Telegram វាចុះ99 Telegram ដែលចាប់សេវាបងលុយអញ្ចឹងមានករណីខ្លះទេចុះទេឡើងឬ log in ចុះឡើងវាអត់ទាមទារសេវាបងលុយទេអញ្ចឹងកន្លែងជាប់សេវាបងលុយគឺខ្ញុំអាចធ្វើបានបងប្អូនណាសឹងតែ100%បាទឲ្យធ្វើបានខ្ញុំគិតសេវាឈ្នួលពីបងប្អូនតម្លៃត្រឹមតែ$5ទេធានាថាមកបានអញ្ចឹងហើយបើបងប្អូនចង់មកផ្ទាល់ក៏បានចង់ធ្វើតាមរយៈអនឡាញថាបងប្អូនចង់នៅផ្ទះក៏បងប្អូននៅឆ្ងាយគាត់ទៅប្រាប់លេខទូរស័ព្ទមកតែឈ្មោះមកខ្ញុំបង្កើតខ្ញុំទិញកូដឲ្យអញ្ចឹងហើយបងប្អូនគាត់ទៅវាយ login ចូលទៅវាផ្ញើសារឬក៏តែមកធម្មតាវិញអញ្ចឹងហើយខ្ញុំចង់បញ្ជាក់ទៅកាន់បងប្អូនពេលដែលបងប្អូនធ្វើទិញសេវានឹងម្ដងទៅអញ្ចឹងថ្ងៃក្រោយលេខយើងណាអាលេខដែលបង្កើត Telegram ហ្នឹងវាคล้ายជាសមាជិកក្រុមហ៊ុន Telegram អញ្ចឹងថ្ងៃក្រោយយើង login ផ្ទេទូរស័ព្ទទៀតវាលែងទាមទារសេវាបងលុយអញ្ចឹងណាប៉ុន្តែអាត្រង់នេះខ្ញុំចង់បញ្ជាក់ថាមិនមែន direct 100% ទេខ្ញុំអត់ទាន់ច្បាស់ឲ្យព្រោះអីក្រុមហ៊ុនវាអត់ទាន់បង្កើតគេហៅថាអត់ទាន់ដល់1ឆ្នាំទេអញ្ចឹងបើថាលើសពី1ឆ្នាំអីអូខ្ញុំគិតថា 100% វាខ្លាយជាសមាជិក Telegram អញ្ចឹងតែអានេះគាត់ថាខ្ញុំស្មានធូរហើយគឺខ្ញុំស្មានមិនចេះស្មានព្រោះអីខ្ញុំគិតថាធម្មតាខ្ញុំទិញកូដចេញពីទូរស័ព្ទខ្ញុំកុំព្យូទ័រខ្ញុំទៅអញ្ចឹងគ្រាន់តែទិញហើយបងប្អូន log in ចូលបានធម្មតាអញ្ចឹងផ្ទេទូរស័ព្ទថ្ងៃក្រោយក៏បានធម្មតាអញ្ចឹងអានេះគាត់ថាសឹងតែ 100% មកខ្ញុំសឹងតែខ្ញុំនិយាយត្រូវហ្មងអញ្ចឹងហើយមួយទៀតបងប្អូនខ្ញុំចង់ recommend បងប្អូនកុំឲ្យបងប្អូនធ្វើតាមអ្នកធ្វើវីដេអូ content មួយចំនួនគ្រោះថ្នាក់ណាធ្វើតាមជាងមួយចំនួនឬអ្នក content មួយចំនួនគាត់ឲ្យបងប្អូនចូលទៅក្នុងកម្មវិធី setting របស់ Telegram បាទពេលខ្លះគាត់នេះចង់ថាមិនគាត់បង្កើត Telegram ថ្មីគាត់មាន Telegram ស្រាប់ហើយគាត់ចង់ផ្ទេគាត់ចូលទៅកន្លែង two step verify code គ្រោះថ្នាក់ដោយសារអា two step verify code ហ្នឹងគឺជាសោសុវត្ថិភាពទី2អានេះទាំងនេះខ្ញុំចង់បកប្រែឲ្យងាយយល់ស្រួលស្ដាប់ដូចជាទ្វារចង់ថាសោផ្ទះយើងធម្មតាយើងចាក់សោសលេចម្ដងអញ្ចឹងសោសលេចម្ដងចាំបងប្អូនអាកន្លែង two step verify code ហ្នឹងគឺកន្លែងយើងចាក់សោសលេចម្ដងជាដើម្បីពេលណាចង់ថាមានចោលហ្នឹងវាស្គាល់អាសោសម្ងាត់យើងទី1អាសោសលេទី1ហ្នឹងយើងដាក់ two step verify code ម្ដងទៅវាស្មើនឹងយើងចាក់សោសលេ2តងអញ្ចឹងណាអញ្ចឹងអាហ្នឹងវាដូចគ្នាអញ្ចឹងហើយបងប្អូនអាសោសលេខ2តងហ្នឹងនៅតាណា two step verify code ហ្នឹងនៅតាណាគឺកូដសម្ងាត់វានៅក្នុងប្រអប់សារ Gmail ហើយខ្ញុំសួរបងប្អូនថា Gmail ហ្នឹងបងប្អូនស្គាល់ Gmail ហ្នឹង email password វាប្រមាណអត់បងប្អូនខ្លះប្រើ account រួម Gmail រួមនៅសុកអា Gmail ហ្នឹងខូចចេញពីទូរស័ព្ទពេលខ្លះបងប្អូនផ្ទេពីទូរស័ព្ទចាស់ទូរស័ព្ទថ្មីបងប្អូនអត់ស្គាល់ Gmail ទេអញ្ចឹងបងប្អូនអត់ដឹងថាយកកូដនេះពីតាណាទៅតាណាអញ្ចឹងបងប្អូនតើស្គាល់ Gmail ហ្នឹងឲ្យច្បាស់ថាគេប្រើដើម្បីអីអញ្ចឹងបានយើងអាចប្រើប្រាស់ two step verify code បានខ្ញុំធ្លាប់ឃើញច្រើនបងប្អូនធ្វើតាមវីដេអូគេឲ្យជាប់ two step verify code អាហ្នឹងគឺជាសោសុវត្ថិភាពទី2សម្រាប់ការពារគេ hack account ការពារចោលលួច account បាទការពារចោលចូលផ្ទះយើងបាទអញ្ចឹងមកសោទី2ហើយជាងក្រៅដែលធ្វើវីដេអូខ្លះថាហ្នឹងកន្លែងមកផ្ទេកុំឲ្យបងលុយខ្ញុំឲ្យគាត់សូនបន្ទុកតែម្ដងគាត់និយាយខុសបាទ two step verify code ហ្នឹងមានច្រើនបាទមានច្រើនទៅលើ account ដូចជា Facebook គេធ្វើបានដែរឲ្យតែកម្មវិធីតាក់ទងនឹងប្រើប្រាស់ account គេដាក់បង្កើត two step verify code ដើម្បីការពារចោល hack account យើងមិនដើម្បីផ្ទេរអត់បងលុយទេបាទគាត់និយាយខុសហ្នឹងហើយកាលមុនរឿង Facebook ដែរគាត់និយាយរឿង disable Facebook ដែល disable ហ្នឹងគាត់ឲ្យដាក់អា two step verify code ហ្នឹងទៅ no គាត់និយាយមកខុសស្រឡះហ្មងហើយមិនដឹងថាគាត់ជាងឬក៏មិនមែនជាងឯរបៀបថាជាងតែមិនមែនជាងខ្ញុំចង់និយាយចឹងបាទពេលខ្លះអ្វីដែលមិនចេះអ្វីដែលមិនត្រូវគួរកុំបង្ហាញកុំសាធារណៈយកមក share តូនេះពេកធ្វើឲ្យវល់បាទវល់បែកខ្ទិះតែហ្មងបាទហ្នឹងហើយខ្ញុំចង់និយាយប៉ុណ្ណឹងឲ្យបងប្អូនកុំទៅធ្វើតាមអាកន្លែងទៅហ្នឹងពេកធ្វើគ្រោះថ្នាក់ខ្លួនឯងមានហ្នឹងហើយអរគុណច្រើនសម្រាប់ការមើលវីដេអូនេះខ្ញុំចង់បញ្ជាក់ថាបងប្អូនមានតម្រូវការមកអាចតាក់ទងខ្ញុំមកតម្លៃតែត្រឹមតែ$5ធានាថាបានមកពេញចិត្តហ្មងចង់និយាយថាបានមកខ្ញុំគិតលុយ Telegram ពីបងប្អូនអញ្ចឹងហ្នឹងហើយអរគុណច្រើនសម្រាប់ការមើលវីដេអូនេះបាយ